ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆាណែលសាវរីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីផ្លែស្ទ្រូប៊េរីតែកំរងរូបភាពទាំងអស់នៅក្នុងវីដេអូនេះសិតតែបង្ហាញអំពីផ្កាផ្លែស្ទ្រូប៊េរីហើយនិងផ្កាស្ទ្រូប៊េរីនឹងដើមស្ទ្រូប៊េរីយើងមើលទៅគួរឲ្យចង់ញ៉ាំខ្លាំងណាស់ស្ទ្រូប៊េរីទុំមានលក្ខណៈពណ៌ក្រហមស្រស់ ស្ទ្រូប៊េរីគេអាចដាំវានៅក្នុងផើងនៅក្នុងផើងឬក៏អាចដាំវាជាលក្ខណៈជាសួនឬក៏ដាំវានៅក្នុងចម្ការស្ទ្រូប៊េរីគឺជាផ្លែឈើម្យ៉ាងដែលមានរូបរាងស្រស់ស្អាតពណ៌ស្រស់ឆើតឆាយមើលទៅគួរឲ្យទាក់ទាញហើយយើងអាចយកវាទៅញ៉ាំជាមួយនឹងការ៉េមឬក៏ញ៉ាំលេងក៏បាន វាមានរសជាតិជូរអែមឆ្ងាញ់សម្រាប់បងប្អូនដែលចូលចិត្តញ៉ាំស្ទ្រូប៊េរីនេះគឺវីដេអូនេះគឺមានភាពទាក់ទាញវាបង្ហាញអំពីការដាំស្ទ្រូប៊េរីលក្ខណៈស្រស់ស្អាតដែលមើលទៅមានភាពទាក់ទាញហើយនឹងមានផ្កាមានផ្លែស្ទ្រូប៊េរីផ្លែជាច្រើនក្នុងមួយដើមមួយដើម សម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំបន្តទៅទៀតនេះសូមទស្សនានៅកំរងរូបភាពផ្លែស្ទ្រូប៊េរីដ៏ស្រស់ស្អាតដែលគួរឲ្យទាក់ទាញជាបន្តទៅទៀតនេះ